បន្ទាប់ពីមានការបង្ក្រាបទ្រង់ទ្រីធំនៅក្នុងខេត្តកំពង់ស្ពឺស្រាប់តែជនបរទេសនៅខណ្ឌសែនសកលយុទ្ធនីភ្នំពេញបាននាំគ្នារត់ទៅជប់តែម្ដងពរដ្ឋសូថាហេតុអ្វីបានជាជនបរទេសទាំងអស់នោះរត់ចេញពីអាកេតនយុគបែបនេះយ៉ាងបិទណាស់បបនប្រិយមិត្តជាទីមេត្រីអាកេមុខឡៃនៅក្បែរអធិការដ្ឋាននៅក្បាលខណ្ឌសែនសកលនៅជំនួយផ្លូវកាសពីនៅសង្កាត់កមូនខណ្ឌសែនសកលយុទ្ធនីភ្នំពេញនៃបលិម៉ង់ពីនិង25មូនីតយុប្រមលម៉ាត្រីតឈៀនតូតណៃទី25កាតូឡាឆ្នាំ2មកពីបុនីកមានជនបរទេសជាច្រើនបានសម្រុករចេញតាមអាកេតនយុគដៃមិនដឹងអំពីមូលហេតុពិតប្រាកដនោះឡើយបើជូនតាមក្រុមការហេតុនេះសាពុទ្ធមិញដែលបានថតយករូបភាពបាននោះតំណាងជនបរទេសទាំងអស់នោះគឺជនអន្តរប្រវេសន៍កូចបាប់និងមិលកុចឆ្លងបានប្រភេទទេសចរមកបម្រើការងារនៅក្នុងប្រទេសកម្ពុជាដៃមិនមិលកុចបច្ចេកនិងអត្តញ្ញាច្បាស់លាស់មកបលែកខ្លួននៅក្នុងអាកេមូក្លាញ់បន្ទាប់ពីបានទទួលដំណែងការមិលកាចប់ក្រាបទុនត្រីធំនៅក្នុងខេត្តកំពង់ស្ពឺនៅពេលនាំគ្នាបៃស្រាន់ស្លាវឆោឡោពេញទឹកពេញដីរត់ចេញពីអាកេតនយុគដែលជាវិញ្ញាណចាប់ខ្លួនដូចនៅក្នុងខេត្តកំពង់ស្ពឺជាដើមលោកខូមីវ៉ាងបច្ចេកទេសនៅកបាខាន់សានសុបបច្ចេកមានសមត្ថភាពខ្ពស់មែនទែននៅក្នុងការគ្រប់គ្រងដំណរបស់ខ្លួនអរហតដាច់ជនអន្តរប្រវេសន៍លេខ្លួនរបស់រៃណេតណាតាមដិនមិនសសាមដានមែនអង្គភិបសាបដមិនជិនសណាសំតដាឯកដមអភិសន្តិមិនដិតសសកាណាច់យោបនយោរតមន្ត្រីយោរតមន្ត្រីគឺសុំហាប់តៃណែឯកដមជូនរិនណាច់អកេតសនងការោងណានជិសនងកានកបាលរេជទនីភ្នូពេងសុំតាជិតមន្ត្រីជំនាញចោទ្រពិនិតអគីមូកលៃកាលនីដៃទៅអាត់នគ្រូបែបពន្ធនកាច់អបសៃកាលនីអង្គភិបសាបដមិនជិនគ្ញុំគ្រាន់តែជិកជត់ជ្រោមជាងស្ថាបនាណិនសុំរំចាំទូកាច់រៃតបអំភ្លូគ្រុបស្ថាបនតែពនគ្រុបបេវលីជិរមលទូកាតតាមជាបសុរីអំពីរបបសាប់ដមិនបេនិកសិមបាតនិងក្រុមកាងអ៊ីសុំមងកៃក្រុមអកុននិងសុំក្រុមលា